នៅពេលមានភាពភ័យការផ្សាយព័ត៌មានคล้ายៗអាចរីករាលដាលលឿនជាងការពិតប៉ុន្តែក្នុងពិភពគ្រីបតូការពិតនៅលើ blockchain មិនអាចលាក់បានទេពេលថ្មីនេះមានការភ័យខ្លាចអំពី S និង Benzo Depeg ជាច្រើនអ្នកសួរថាតើអ្វីកើតឡើងពិតប្រាកដ Binance បានបង្ហាញម្ដងទៀតថាវាដឹកនាំដោយការពិតមិនមែនដោយ fraud មួយការពិតលើសពីការភ័យក្នុងពេលកើតហេតុ S នោះ Binance បានធ្វើសកម្មភាពយ៉ាងលឿននិងថ្លៃថ្នូរពិនិត្យពេញលេញពី S និង Benzo Depeg អ្នកប្រើទាំងអស់ដែលរងឥទ្ធិពលទទួលបានការបង់សំណងក្នុងរយៈពេល72ម៉ោងទិន្នន័យ Flash Crash ត្រូវបានបង្ហាញសាធារណៈប្រាក់សំណងសរុបជាង283លាន USD ត្រូវបានផ្ទេរទៅក្នុងគណនីអ្នកប្រើដោយផ្ទាល់លំដាប់ព្រឹត្តិការណ៍បង្ហាញថា Flash Crash កើតឡើងជាមុន SDPeg កើតឡើងបន្ទាប់ពីសុវត្ថិភាពនិងទិន្នន័យសាធារណៈវាជារឿងធម្មតាដែលអ្នកប្រើអាចមានការព្រួយបារម្ភក្នុងពេលទីផ្សារមិនស្ថិរភាពប៉ុន្តែ Binance ផ្ដល់ឲ្យអ្នកប្រើនូវភាពថ្លៃថ្នូរបំផុតអ្នកអាចពិនិត្យបានជានិច្ចអាសយដ្ឋាន Wallet ផ្លូវការប្រើ Blockchain Explorer ឬ Audit ឯករាជ្យដើម្បីពិនិត្យប្រាក់បញ្ញើទិន្នន័យទាំងអស់ស្ថិតនៅលើ Chain មិនអាចលាក់បានដូច្នេះមុននឹងធ្វើសកម្មភាពដោយការភ័យស្លន់ស្លោត្រូវពិនិត្យមុនសិនការផ្ទៀងផ្ទាត់មានតម្លៃជាងការភ័យ3ការចុះបញ្ជី Token ថ្លៃថ្នូរមានមនុស្សខ្លះនិយាយថា Binance ចុះបញ្ជី Token មិនថ្លៃថ្នូរតែការពិតវិញបង្ហាញថា Binance គោរពតាមវិធានដាច់ខាត 100% នៃ Token ត្រូវចែកឲ្យអ្នកប្រើមិនមែន Binance មិនមានការចរចាឯកជនឬការចែករំលែកលាក់លៀមឡើយការចែកជូនតាម Launch Pool, Alpha Airdrop, Earn Campaign និង Event ជួញដូរទាំងអស់នេះបង្ហាញថា Binance ផ្ដោតលើសហគមន៍និងភាពស្មើភាពមិនមែនលើអំណាចឯកជនពាក្យចុងក្រោយ Fraud អាចមកហើយទៅប៉ុន្តែការពិតនៅតែជាប់លាប់ Binance មិនត្រឹមតែអាចឈរបានក្នុងស្ថានភាពពិបាកទេប៉ុន្តែថែមទាំងការពារអ្នកប្រើពីការបង់សំណងជាង283លាន USD ដល់ការផ្សាយទិន្នន័យសាធារណៈ Binance បង្ហាញពីភាពទំនួលខុសត្រូវពិតប្រាកដសកម្មភាពធ្វើឲ្យជឿបានជាងពាក្យការពិតស្ថិតនៅលើ Blockchain Binance ជឿលើ Facts over Fraud រួចបំពេញកូដដើម្បីយករង្វាន់ MRE ដំបូងបងប្អូនចូលទៅកាន់ Play Store ឬក៏ App Store បន្ទាប់មកសរសេរពាក្យថា Binance ដូចដែលខ្ញុំបានសរសេរនេះបន្ទាប់មកចុច Download ចុច Allow តាមដែលដាក់ឲ្យនេះរួចចុចយកខាងក្រោមគេបន្ទាប់មកបំពេញលេខទូរស័ព្ទឬក៏ Email បើសិនជាចេញមកបែបនេះចុចតាមបែបនេះយើងដាក់លេខទូរស័ព្ទរួចយើងចុច Tick រួចចុច Next ពេលនោះសារវានឹងលោតទៅកាន់ទូរស័ព្ទរបស់បងប្អូនជាលេខ5មួយខ្ទង់បន្ទាប់មកយកលេខ5មួយខ្ទង់មកបំពេញរួចវានឹងឲ្យយើងបង្កើតលេខកូដត្រូវតែមានអក្សរធំអក្សរតូចលេខសញ្ញាដល់ចំណុចនេះសំខាន់បំផុតគឺយើងត្រូវចុច Yes រួចបំពេញកូដដើម្បីយករង្វាន់ MREL បន្ទាប់មកបងប្អូនដាក់អត្តសញ្ញាណប័ណ្ណឬបានបើកបរកណ្ដាលគេឬក៏យើងប្រើជា Passport បងប្អូនមានអីដាក់នឹងដើម្បីបង្កើតគណនីឲ្យផ្ទាល់ខ្លួនរបស់យើងអាចចុចខាងក្រោមដើម្បីដាក់ខាងលើទាំងខាងមុខមានរូបថតខាងក្រោមទាំងអត់រូបថតបន្ទាប់មកយើង Scan មុខតាមគេណែនាំមានងាកឆ្វេងស្ដាំព្រិចភ្នែកនិងចំហមាត់ជាដើមតាមរូបគេបង្ហាញ